កើតផ្សិតកើតហើយកើតទៀតកើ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 តអត់បាត់ដោះស្រាយមិនក៏នៅតែកើតឡើងមកវិញទៀតបងបងណាខ្លះកំពុងជួបប្រទះបញ្ហានេះកើតផ្សិតឆ្លងមេរោគបាក់តេរីប៉ារ៉ាស៊ីតនៅនឹងតំបន់សម្ងាត់របស់យើងឡើងធ្លាក់ស្អិតឡើងកកដុំដុំឡើងលមាស់ស្គៀបកហល់កាហាយប៉ុណ្ណោះទេធ្វើឲ្យអត់ស្រឡះក្នុងខ្លួនទេពិបាកលហិតលហៃញ៉ាំមិនបានគេងមិនបានធ្វើឲ្យរដូវមកលេងទៀងទាត់ជ្រុះសក់ស្វាងភ្នែកហើយអ្នកមានដៃគូគ្រួសារពិបាកគេងនៅជាមួយគ្នាក្តៅកាហាយឈឺតំបន់សម្ងាត់ឈឺកន្លះអាងតាគៀកហើយធ្វើការងារប្រចាំថ្ងៃក៏ពិបាកដែរបងបងមិត្តនារីណាខ្លះជួបបញ្ហាហ្នឹងហើយបើនិយាយពីដំណោះស្រាយវិញគឺដោះស្រាយច្រើនខ្លាំងមែនតើតែអត់បាត់សោះបានតែមួយអន់បានតែមួយធូរហើយបញ្ហាហ្នឹងក៏រើឡើងមកវិញទៀតជួបបញ្ហាហ្នឹងមែនអត់អ្នកគ្រូធ្លាប់ជួបផ្ទាល់ទៅលើបញ្ហាផ្សិតហ្នឹងគឺជាពិសេសនៅពេលដែលអ្នកគ្រូទងន់ហើយមានបញ្ហាហ្នឹងគឺលមាស់ខ្លាំងមែនតើពិបាកទ្រាំណាស់ប៉ុន្តែក្រោយពេលអ្នកគ្រូសម្រាហើយគឺអ្នកគ្រូដោះស្រាយជាសះស្បើយតែម្ដងចាគឺដោយសារអ្នកគ្រូបានប្រើប្រាស់ជាមួយនឹង Fimi នេះហ៎បងបងល្អខ្លាំងមែនតើអ្នកគ្រូហ៊ានណែនាំថាល្អខ្លាំងព្រោះដោយសារអានេះគឺជារុក្ខធម្មជាតិដែលប្រើប្រាស់ទៅអត់មានផលប៉ះពាល់ទេអ្នកគ្រូប្រើប្រាស់តាំងពីមិនទាន់តងន់រហូតតដល់សម្រាប់កូនហើយប៉ុន្តែអ្នកគ្រូបញ្ជាក់ពេលតងន់គឺប្រើអត់បានទេអញ្ចឹងចំពោះ Fimi នេះហ่ะគឺល្អខ្លាំងចំពោះអ្នកដែលគាត់មានការបាត់បង់នៅបាក់តេរីទ្វារមាសហើយគាត់មានបញ្ហាលមាស់ក្តៅស្គៀបដោយសារតែការឆ្លងមេរោគបាក់តេរីជាពិសេសគឺផ្សិតណាបងបងប្រើប្រាស់ទៅចាអ្នកគ្រូផ្ទាល់ប្រើប្រាស់ហើយគឺល្អទើបអ្នកគ្រូហ៊ានណែនាំអញ្ចឹងបងបងតាមដានអ្នកគ្រូដឹងហើយបើសិនជាផលិតផលអត់ល្អអត់ស្តង់ដារអត់ហ៊ានណែនាំជូនបងបងទេអញ្ចឹងអ្នកដែលគាត់កំពុងតែពិបាកចិត្តក្នុងការរកដំណោះស្រាយទៅលើបញ្ហារោគស្ត្រីឬក៏បញ្ហាផ្សិតនេះអត់បាត់ណាសាកមកប្រើប្រាស់ជាមួយនឹង Fimi នេះហើយចង់ដឹងព័ត៌មានលម្អិតតាក់ទងមកអ្នកគ្រូបាន។